bà vị thiធ្វើឲ្យគេស្រឡាញ់ហើយក៏ដូចជាចូលចិត្តយើងបើមិនស្រឡាញ់ក៏ចូលចិត្តដែរបាទអញ្ចឹងយើងមានវិធីមានតែពីរគឺវិធីទី1គឺញញឹមហើយនិងវិធីទី2គឺសរសើរអញ្ចឹងវាមានរឿងរ៉ាវរបស់វាហេតុអីបានសរសើរទៅគេមកស្រឡាញ់យើងហើយគេចូលចិត្តយើងហើយហេតុអីបានគ្រាន់តែញឹមសោះគេស្រឡាញ់វាមានរឿងរ៉ាវរបស់វាឥឡូវខ្ញុំសូមលើកពីរឿងរ៉ាវហ្នឹងតិចរឿងកាលពីដើមឡើយហ្នឹងមានបុរសម្នាក់បុរស2នាក់បាទដែលគាត់ណាម្នាក់អភ័ព្វស្នេហ៍ហើយម្នាក់ទៀតគាត់សបោសង្សារឬក៏សបោប្រពន្ធ16 17ហើយគាត់បុរសដែលជាអ្នកអភ័ព្វស្នេហ៍ហ្នឹងក៏សួរទៅបុរសដែលសបោប្រពន្ធច្រើនហ្នឹងគឺសួរថាមើលបងហើយខ្ញុំសុំសួរបងតិចមើលថាខ្ញុំហ្នឹងដូចជាអត់មានប្រពន្ធមានសង្សារអីសោះអាយុកាន់តែច្រើនទៅហើយមើលមកបងវិញដូចជាប្រពន្ធ7 8ទៅហើយបងមានវិធីសាស្ត្រអីដើម្បីបានជានារីហ្នឹងមកស្រឡាញ់បងច្រើនហើយព្រមរស់នៅជាមួយបងដល់ម្លឹងហើយក៏ម្នាក់ដែលសម្បូរបុរសដែលសម្បូរប្រពន្ធ7 8ហ្នឹងក៏គាត់បានលើកមកប្រាប់ដែលបុរសដែលអភ័ព្វស្នេហ៍ហ្នឹងទៅប្រាប់ថាខ្ញុំដូចជាអត់មានសម្រស់អីឬក៏លុយកាក់អីច្រើនទេគ្រាន់តែមានចំណុច2ដែលខ្ញុំអាចនឹងប្រាប់ប្អូនបានអញ្ចឹងណាបាទដល់ពេលអញ្ចឹងទៅបរោះជាអភ័ព្វស្នេហ៍ក៏សួរថាមើលបងឯងអាចខ្សឹបប្រាប់ខ្ញុំបានទេថាវិធី2ហ្នឹងស្អីគេបងយកលុយទៅឲ្យគេទេបរោះដែលសម្បូរប្រពន្ធ7 8ក៏ឆ្លើយថាខ្ញុំបានជម្រាបហើយតែខ្ញុំគ្មានលុយគ្មានកាក់អីទេដូចតែប្អូនឯងដែរទេតែខ្ញុំមានរបស់2ដែលគេមិនដឹងរបស់ទី1គឺខ្ញុំតែងតែជួបនារីហ្នឹងគឺខ្ញុំតែងតែញញឹមហើយហ្នឹងខ្ញុំក៏សរសើរអញ្ចឹងមានតែវិធី2ហ្នឹងគត់ដែលខ្ញុំអាចយកប្រពន្ធ7 8មកដល់បច្ចុប្បន្នហ្នឹងគឺទី1ខ្ញុំឲ្យតែឃើញស្រីស្អាតឬក៏ឃើញមនុស្សស្រីណាដែលខ្ញុំគិតថាមានមនោសញ្ចេតនាជាមួយខ្ញុំក៏ញញឹមដាក់នាងទៅហើយនាងក៏ញញឹមដាក់ខ្ញុំវិញហើយតតែបាននិយាយគ្នាហើយខ្ញុំក៏សរសើរនាងចឹងទៅចេះសរសើរលិចសើកើតថានាងស្អាតអីសក់ក៏ស្អាតរាងក៏ស្អាតអីមុខមាត់ក៏ស័ក្តិសមអីអត់ដឹងថាមានគ្រួសារមានសង្សារហើយនៅអីចឹងបាទខ្ញុំសួរតែអញ្ចឹង7 8ឯងប្រពន្ធខ្ញុំសិតតែបាក់ដោយសារតែរឿងខ្ញុំញញឹមដាក់ឲ្យនឹងសរសើរហ្នឹងបាទគ្រាប់តែលឺអញ្ចឹងហើយបុរសដែលអភ័ព្វស្នេហ៍ហ្នឹងគាត់ថាងាប់ហើយបងឯងហេតុអីបានយូរហើយបានបងឯងមិនប្រាប់ខ្ញុំហើយបុរសអភ័ព្វស្នេហ៍ហ្នឹងក៏គាត់គិតថាអញតែប៉ុណ្ណេះអញបានក្បួនណាបានក្បួនរបៀបញ៉ែស្រីហើយបាទអញ្ចឹងហើយគាត់ក៏ជម្រាបលាបុរសដែលប្រពន្ធច្រើនហ្នឹងទៅហើយដល់ពេលគាត់ជួបនារីដែលគាត់ស្រឡាញ់ហ្នឹងគាត់សាកញញឹមដាក់អញ្ចឹងទៅណាញញឹមដាក់អញ្ចឹងទៅហើយគាត់ក៏គេញញឹមដាក់គាត់វិញអញ្ចឹងទៅក៏មានការនិយាយសួរស្ដីសួរអីអញ្ចឹងទៅរាក់តាក់គ្នាអញ្ចឹងទៅគាត់ក៏ប្រើវិធីសាស្ត្រចូលមនោគមទៅចេះទៅសើចេះអីអញ្ចឹងទៅយូរទៅនារីហ្នឹងក៏បាក់ចិត្តស្រឡាញ់បុរសអភ័ព្វស្នេហ៍ហ្នឹងបាទអញ្ចឹងគិតថាបុរសអភ័ព្វស្នេហ៍ហ្នឹងគាត់អមែនទែនហើយគាត់ពេលដែលគាត់បានរៀបការជាមួយនារីម្នាក់ហ្នឹងហើយណាគាត់មកអរគុណបុរសដែលសម្បូរប្រពន្ធហ្នឹងទៀតហើយក៏គាត់និយាយគ្នាលេងអីអញ្ចឹងទៅក៏សើចអីអញ្ចឹងទៅបាទអញ្ចឹងគឺចំណុចសំខាន់ដែលខ្ញុំចង់លើកឡើងនៅពេលនេះគឺចំណុចមាន2ហ្នឹងគឺទី1ការញញឹមគឺអ្នកទាំងអស់គ្នាត្រូវតែញញឹមមិនថានារីបុរសទេបើសិនជាជួបមនុស្សណាក៏ដោយយើងត្រូវតែញញឹមដាក់គេបើគេមិនស្រឡាញ់យើងជាសេចក្តីស្នេហាក៏គេចូលចិត្តយើងដែរបាទព្រោះយើងរុះរាយរាក់ទាក់ហើយយើងសរសើរគេទៅធម្មតាមនុស្សគ្មានអ្នកណាចង់បានការបង្អាប់ទេធម្មតាតែយើងសរសើរថ្ងៃហ្នឹងស្អែកឡើងបើឃើញមុខយើងអត់ណាក៏ញញឹមដាក់យើងម្ដងដែរបងប្អូនសាកមើលបើមិនជឿខ្ញុំវាឲ្យជីអញ្ចឹងទី1ញញឹមបាទញញឹមដោយមនោសញ្ចេតនាពិតប្រាកដហើយសរសើរបើបាននិយាយគ្នាឲ្យសរសើរពេលដែលយើងសរសើរគាត់ហើយស្អែកឡើងបើសិនជាគាត់ឃើញយើងអន់ណាស់ក៏គាត់សើចដាក់យើងឬក៏សួរយើងម៉ាត់ដែរបងញ៉ាំបាយនៅឬក៏តណាដែរបើសិនជាសាក់ឲ្យអត់បានប្រសិទ្ធភាពណាបងប្អូនអាច comment បានបាទខ្ញុំមានប៉ុណ្ណឹងហើយរឿងរ៉ាវមិញហ្នឹងគឺវាមានអញ្ចឹងបានតែយើងមានចំណុច2ដើម្បីតាក់ចិត្តមនុស្សឲ្យមកស្រឡាញ់ចូលចិត្តយើងគឺមានតែ2ចំណុចឯងគឺញញឹមហើយនឹងសរសើរបាទអរគុណច្រើន